ិស្សស្រីម្នាក់ជិះម៉ូតូស៊ុយស្គីនិចបុកកាងមុខរថយន្តតូយីតារ៉ៃកំពុងឆ្លងផ្លូវបណ្ដាលឲ្យរងរបួសជើងសិស្សស្រីម្នាក់បានរងរបួសជើងខណៈនាងជិះម៉ូតូម៉ាកស៊ុយស្គីនិចមួយគ្រឿងក្នុងល្បឿនលឿនហើយបានវាក់ជាមួយរថយន្តម៉ាកតូយីតារ៉ៃមួយគ្រឿងបើកបរដោយស្ត្រីជនជាតិចិនម្នាក់ដែលបានបត់ឆ្វេងឆ្លងផ្លូវបំរុងចូលទៅកន្លែងលាងរថយន្តបណ្ដាលឲ្យម៉ូតូកិច្ចពុំទាន់ក៏បានបុកចំកាងមុខរថយន្តខាងលើដួលម៉ូតូទាំងកំរោលគ្រោះថ្នាក់ចរាចរណ៍នោះបានកើតឡើងកាលវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2024នៅតាមផ្លូវជាតិលេខ4ស្ថិតនៅក្នុងភូមិអង្កែវសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអ្នកឃើញហេតុការណ៍បានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញសិស្សស្រីម្នាក់ជិះម៉ូតូម៉ាកស៊ុយស្គីនិចមួយគ្រឿងពណ៌សពាក់ស្លាកលេខកំពង់ស្ពឺ 1O8573 ធ្វើដំណើរក្នុងទិសដៅពីលិចទៅកើតលុបពេលទៅដល់ត្រង់ចំណុចកើតហេតុបានវាក់ជាមួយរថយន្តមួយគ្រឿងម៉ាក Toyota រាយពណ៌ទឹកសមុទ្រពាក់ស្លាកលេខភ្នំពេញ 2BS10-9 បើកបរដោយស្ត្រីជនជាតិចិនម្នាក់ខណៈដែលរថយន្តនោះកំពុងធ្វើដំណើរក្នុងទិសដៅពីកើតទៅលិចហើយបត់ឆ្វេងឆ្លងផ្លូវចូលទៅកន្លែងលាងរថយន្តមួយកន្លែងនៅតាមផ្លូវនោះប្រភពដដែលបានប្រាប់ឲ្យដឹងបន្តទៀតថាខណៈនោះម៉ូតូគិចមិនទាន់ក៏ជ្រុលទៅបុកចំកាំងមុខរថយន្តបណ្ដាលឲ្យដួងរងរបួសជើងតែម្ដងរីឯរថយន្តនិងម៉ូតូបានរងការខូចខាតដូចគ្នាបន្ទាប់មកនគរបាលប៉ោះចំចៅទី3បានចោះទៅដល់កន្លែងកើតហេតុហើយភាគីទាំងសងខាងបានធ្វើការសម្របសម្រួលគ្នាដើម្បីបញ្ចប់រឿងរីឯពីនាងខ្ញុំសវណ្ណី TV5 Online News